ខ្ញុំមកមកអរគុណថ្ងៃនេះខ្ញុំចាំម្ល៉េះនាំមកផាសខាន់ខាន់នៅក្នុងរោងចាក់តរបស់លោកគ្រូសួរសេងហួរគឺជាស្រ័យសម្បត់ស្ពីរ៉ូណាស្រ័យសម្បត់ស្ពីរ៉ូណាបងបងនៅកម្មវិធីនេះដល់បាទបងប្អូនគឺឈាមដល់សាច់ដល់ពីរបៀបរៀនលោកស្រីទៅតែសាច់សម្បត់នឹងស្រ័យសម្បត់ស្ពីរ៉ូណាបាទសម្រាប់ឥឡូវនេះស្រ័យសម្បត់ស្ពីរ៉ូណាលោកនៅក្នុងតម្លៃពិសេសជាតម្លៃរោងចាក់តរដែរចាមួយគីឡូមានបួនប៉ាន
ចាបងប្អូនដែលគាត់បាក់បាក់ជើងទៅលិមួកខ្លាំងតាមដៃធំឡើងគីឡូខ្លាំងកូកាយសាច់ឈ្មោះដំណាក់ឡានមីដែរមកប្អូនស្រាប់ពី3ទៅ4គីឡូបងប្អូនតម្លៃ30ទី3ហុកសិបពី10000ជើងបងប្អូនមកអត់ព្រាមចារបស់បងប្អូនដែលគាត់ឈ្មោះសេងហួរមានច្បាប់ពេញលេខទិសនេះក្នុងសុខភាពបាទចុះត្រឹមត្រូវចាបងប្អូនដែលគាត់មានឆ្នាំរងកែឆាចូលក្នុងផេកឈ្មោះសេងហួរទាំងសោកខ្មែរទាំងសោកលេខ2តរបស់លោកចាក់លេខចា